ទេសនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងក្រុមទីប្រឹក្សាផ្នែកវិទ្យាសាស្ត្រចំនួន 33រូបដែលមកពីរដ្ឋាភិបាលផ្សេងៗគ្នាបានចម្រាញ់ឲ្យមានដឹកនាំរបស់ពួកគេបង្ហាញពីផែនការសកម្មភាពឲ្យបានច្បាស់លាស់ជាជាងបានត្រឹមតែការសន្យាដើម្បីដោះស្រាយបញ្ហាអាកាសធាតុនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានរ៉ូយទ័រនៅព្រឹកថ្ងៃប្រហ័សទី23ខែតុលាឆ្នាំ2021នេះ ក្រុមទីប្រឹក្សាផ្នែកវិទ្យាសាស្ត្រចំនួន36រូបមកពីរដ្ឋាភិបាលផ្សេងៗគ្នាបានជំរុញឲ្យថ្នាក់ដឹកនាំរបស់ពួកគេបញ្ជាក់ឲ្យបានច្បាស់ច្បាស់ពីផែនការសកម្មភាពមិនមែនគ្រាន់តែជាពាក្យសន្យាថាតើត្រូវធ្វើដូចម្តេចដើម្បីរក្សាកាលាំងកម្ដៅផែនដីឲ្យនៅត្រឹមកម្រិត 1.5 អង្សាសេនោះទេនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉ូយទ័រនៅថ្ងៃប្រហ័សទី 26ខែតុលាឆ្នាំ2021នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនចេញផ្សាយនៅថ្ងៃប្រហ័សសប្តាហ៍នេះក្រុមទីប្រឹក្សាផ្នែកវិទ្យាសាស្ត្រខាងលើមកពីប្រទេសអាហ្សង់ទីនអូស្ត្រាលីចក្រភពអង់គ្លេសកាណាដាកូស្តារីកាឥណ្ឌាម៉ូរីតានីមិចស៊ីកនិងម៉ារ៉ុកបានបញ្ជាក់ថាពិភពលោកនៅតែមានឱកាសរក្សាកាលាំងកម្ដៅផែនដីឲ្យនៅត្រឹមកម្រិត 1.5 អង្សាសេនៅដំណាច់សតវត្សទី 21នេះតាមផែនការដែលបានគ្រោងទុក ប៉ុន្តែដើម្បីសម្រេចគោលដៅនេះបានមេដឹកនាំពិភពលោកគួរតែមានផែនការសកម្មភាពជាក់លាក់ជាជាងគ្រាន់តែបានត្រឹមសន្យាការអំពាវនាវនេះធ្វើឡើងនៅមុននឹងសន្និសីទស្តីពីការប្រែប្រួលអាកាសធាតុប្រចាំឆ្នាំ COP26គ្រោងនឹងប្រព្រឹត្តទៅនៅក្នុងទីក្រុង Glasgow ប្រទេស Scotland ពីថ្ងៃទី 31 ខែតុលានេះដល់ថ្ងៃទី 12 ខែវិច្ឆិកាឆ្នាំ 2021នេះ គួរបញ្ជាក់ថារបាយការណ៍ថ្មីមួយរបស់អង្គការសហប្រជាជាតិបានលើកឡើងកាលពីថ្ងៃអង្គារសប្តាហ៍នេះថាការបដិញ្ញាបច្ចុប្បន្នដើម្បីកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់ទៅក្នុងបរិយាកាសកំពុងតម្រង់ទិសផែនដីឆ្ពោះទៅរកការកើនឡើងសីតុណ្ហភាព ជាមធ្យម 2.7 អង្សាសេក្នុងសតវត្សទី 21នេះ របាយការណ៍ខាងលើដែលជារបាយការណ៍ប្រចាំឆ្នាំរបស់អង្គការ UNEP បានប្រមាណថាការបដិញ្ញាសប្តាហ៍ថ្ងៃនេះនឹងកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់ដែលព្យាករណ៍សម្រាប់ឆ្នាំ 2030 បានត្រឹម 7.5% បន្ថែមទៀតប៉ុណ្ណោះបើប្រៀបធៀបទៅនឹងការបដិញ្ញាពីមុនប្រសិនបើទំនោរនេះបន្តពេញមួយសតវត្សនោះវានឹងនាំទៅរកការកើនឡើងសីតុណ្ហភាព 2.7 អង្សាសេ លើកម្រិតកាលពីសម័យមុនបដិវត្តឧស្សាហកម្មបរិយាមេគង្គឡែនបង់ប្រចាំខែចាប់ពី 400 ដុល្លារឡើងទៅបរិយាមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ